nghe ra giờ từ ra tới bà sụt đây long sụt đây ai sụt đây nó khnhiều bậc mai sụt đây ê kì bực mình cái tê mò bạn cái tê mò xuống nhau mà vô bà ông xài chanh mò xà đi khlăng đó lại cho nó ơi bà tư cầm riêng mê lúc bình đất miết ni tư cầm riêng lúc bình đất ấy xinh xì ri đây lúc qua tư phía bởi vì rừng bà môi chấm nọt nâng bà đoàn chẳng miên ấy tài phụ nâng á bông con khám ai dư nâng ắt đăng khơi khôn sàn cột chênh mò khlăng mò cầm riêng tạm chạp tạm ấy nâng á bông con khám ai dư ắt đăng bà tạm bị khám kích á mình nư việc gặp bông ta riêng trong bạc cách nâng nghe mình nư gặp bông ta riêng trong bạc cách á khôn sàn chênh mò nâng cứ chênh mò tức trong khói quá nâng bạc cách em khơi và chẳng dừng đã xâm nua xua ra ta ta nè na thử ấy hôn sàn bạc cạch mà bà không ai dây priếp thiệt đôi dây trầy tụ chăng bà trầy tụ rồi môi trầy rô ấy à môi mặc lô có lạc lô ấy bà không ai dừng bà à lấy dừng do con mật thay rồi môi do nhúa vay vay các bà trầy bà vay hồng những môn vi đại chó vi bậc cách thân hồ mày tề rõ bà chân hôn sáng còn chơi màu khăng khăng đi mình nư bậc cách riêng đại chó lên nó còn sáng bà nẹt khla hạt đăng nẹt khla hạt đăng cái tề bao nhiêu thay vậy tròn níu vú nơi ta khăng lâu thế bà hôn sáng chơi màu xa đi nơi ta khăng mo bà hơi châu lúa châu nông xuống nông sắt ấy na từ đa tương tư của vô ôi cả nạ bà xong cổ chết nâng công bơ bì ạ thờ rù bì bà ôi miên cô ôi miên nè cô nè thô bà ôi miên nè xa là thô thử nhé tay môn nè dương cầm riêm kê nâng ta nè nạ bơ bì ạ thờ rù miên tà lù hôn xa nâng thử nhé bà chẳng mình được đôi hôn sai na rồi quân được thọ được nông khuôn sa là thọ được nông khuôn ăn miên tê mình được hôn sai nó chẳng dương đã sầm nua xua thật ta nhẹ na thưa ai hôn sai bạc cạch nè dương đã sầm nua trẻ ở ngoài dương ta nhẹ na thưa ai hôn sai bạc cạch hay hôn sai nó cứ khai nhẹ na rồi vào ngoài dương mới gặp mình mới hôn sai có khai nhẹ na hôn sai thôi cái mình sầm đại hai gọi sầm đại tịch đấy đại sa sầm đại hơn sai anh gọi riệp chạm và cả cái hai gọi tịch đấy chỉ vật này vô bài trong cõi sầm đại nó là đò chạy mò ngày muốn nó và cả cái chạy mò đó nghe bà và cái má này em riệp xua បងប្អូនជនរួមជាតិទាំងអស់គ្នាជម្រាបសួរបងប្រុសបាទអរគុណច្រើនផ្កាព្រៃដាក់ផ្កាតបែកព្រៃស្អាតបាទថែមដាក់ផ្កាទៅថែមតបែកព្រៃអាព្រៃមានឲ្យថែមតបែកទៅដាក់អញ្ចឹងបងប្អូនខ្មែរយើងក៏មិនមើលតែអ្នកណាធ្វើឲ្យហ៊ុនសែនប្រកាច់បាទហើយហ៊ុនសែនក៏ខ្លាចទាំងណាមើលក៏មិនក៏មិនកន្លែងហ្នឹងតិចមើលមើលយើងយកយើងយកច្បល់យើងយកច្បល់បាទថ្ងៃនេះអត់បានធ្វើការទេអ៊ំធ្វើណាអ៊ំដេកស៊ីចិត្តមួយឆ្នាំមិនហ្នឹងបាទមានការងារធ្វើតាំងពីរងគ្រោះកូវីដមកដល់អញ្ចឹងការងារក៏ធ្លាក់ដល់អញ្ចឹងគួយឡាយឃ្លីបបណ្ដោយខ្លាចច្បាប់អន្តរជាតិអេត្រឹមត្រូវត្រឹមត្រូវខ្លាចខ្លាចច្បាប់អន្តរជាតិត្រឹមត្រូវតែមួយទៀតតែត្រូវហើយបាទតែហ៊ុនសែនខ្លាចនរណាគេអាខ្លាចច្បាប់អន្តរជាតិហ្នឹងអាហ្នឹងពិតជាត្រឹមត្រូវតែតែមួយទៀតមួយទៀតបើខ្មែរយើងឥឡូវត្រូវមួយត្រូវមួយឥឡូវយោបល់បងប្អូនខ្មែរយើងមិញគេថាខ្លាចច្បាប់អន្តរជាតិត្រូវមួយឥឡូវបងប្អូនខ្មែរយើងកមិនមួយទៀតឥឡូវត្រូវមួយបាទហ៊ុនសែនគឺខ្លាចលោកប្រធានសមរងស៊ីខ្លាចណាស់ហ៊ុនសែនបាទគឺខ្លាចលោកប្រធានហ្មង
lưu ta sầm lên bạch bạch khơi mốc ấy. Bà bạch khơi mốc lô bà thiên xăm đang xí hôn xe nâng lưu ta sầm lên lô bà thiên xăm đang xí nâng đệ bà lụa bọ mân là hơi bài co mình ba nâng thế sắp ngay nâng ạ khơi gọt chanh mà sao manh mà sao ngay ấy khơi nhỉ gọt hà gọt mong pi mong bay ấy ở toàn đệ ấy khơi nhỉ chứ hôn xe mà thấy nữa nè bà chẳng lúc bật thêm xong đang xin đại thừa hôn sai bật cạch trong sau khen con từ bà sau khen con vô lê tha từ mưa chìm ngư chia ba nơi bật tiếp bật rắn á bà đó sau khen từ ban mà ngày pí lúc bật thiên con bà ho xa bà lúc bật thiên con bà ho xa mà tha lúc bật thiên con mà bật cao để rõ tạo ba lúc rùm chiên bà miền sau khi miền ấy cho rúm á nó nghe à chẳng mạch nó nghe đại thừa hôn sang bậc cách ấy. Bà xa nó mùi sống khăn nó xa lúc bà thiên còn bơ xa cái này nó nghe tại rừng nó nghe mình là dây lê nhá rừng nó cứ rừng bất á sau khi có bà sau khi có cho rúm bậc cách rõ tạ ba bà nhạc lá cái thang chè nhạc lá cái thang rõ tạ ba sở màu บาดบกุลคลาสได้กีทารอดบารุรวมเกียรติแต่เลยนักยมอัดหาทารอดบารุรวมเกียรติได้ลูกประเทศก็เรียบจำประกาศนั่นคือรอดบาอนาคตเปียธานาคตคือรอดบาเตรียมคลุ้นตระหนักนอมปฏิบาดได้ลูกประเทศประกาศนี่คือรอดบาอนาคตเตรียมคลุ้นตระหนักนอมปฏิบาดยังหุ่นแสนก็อัดตุกจัดก็อัดตุกจัดเสาเข่งตั้งปีเสาเข่งก็เจงแต่กลางแต่บ่าดอกก็อัดตุกจัดเสาเข่งก็จับดำก็จับดำโยอาศัยหาโยขบาจะอาศัยหามาปราบ่าจับดำโจตื่นหลบลุยดับกีประชุมกิจการเงียขณะป่าสังครูเชียดคืนเงี้ยบ้าจังกวดคนแซนนั้นสังไงนั้นเล่นตุกจัดอันไหนบ้าปอดตุกจัดคลังยังกี้คือเสาเคยหนึ่งหมอนปอดตุกจัดคลังยังกี้คือเสาเคยนั่งหลุดคนแซนนะบันเตะแล้วเสาเคยก็เจงตะกร้าบ้าเสาเคยก็แต่จับได้จะมวยลูกประเทศซอมนังสีบ้ากวาดแต่ประกาศรอตาบารุรวมหรือมวยรอตาบาลานากดแต่ดักนอมประเทศดอนจังคนแซนกวาดประกาศแน่ยมในยีปรับบอมโอนขมาเยื้อខ្ញុំនិយាយខ្ញុំលើកពីអាចំណុចនឹងមកជម្រាបប្រាប់បបោខ្មែរយើងតិចមន្ត្រីក្រាក់ក្រាក់នៅក្នុងគណៈបកប្រជាជនសពថ្ងៃបាទតាំងពីលោកប្រធានគាត់បោះសាដែលលោកសោកខេងមកចូលរួមកោបកោដែលរដ្ឋាភិបាលរួមរួមជាតិហ្នឹងអានឹងទី1ទី2ដែលហ៊ុនសែនមកចូលលួចស្ដាប់ហ្នឹងបាទដល់អញ្ចឹងមន្ត្រីនៅក្នុងគណៈបកប្រជាជនសប្តាហ៍ថ្ងៃហ្នឹងគេដឹងអារឿងហ្នឹងវាបែកធ្លាយគេដឹងអានាយករដ្ឋមន្ត្រីរបបហ៊ុនសែនហ្នឹងអត់មានការងារធ្វើការងារប្រទេសជាតិប៉ុណ្ណេះប៉ុណ្ណីហើយគាត់ចូលមកលួចស្នាគេអញ្ចឹងហេបាទដល់អញ្ចឹងនៅក្នុងគណៈបកប្រជាជនសប្តាហ៍ថ្ងៃមន្ត្រីក្រាក់ក្រាក់សប្តាហ៍ថ្ងៃរត់ច្រកបាទសប្តាហ៍ថ្ងៃហ្នឹងរត់ច្រកចេញបាទគេឲ្យព័ត៌មានថាចន់នេះអូយប្រហែលថ្ងៃនេះពួកមន្ត្រីគណៈបកប្រជាជនហ្នឹងថ្ងៃហ្នឹងវាអត់ទុកចិត្តគ្នាមកវារត់ច្រករត់រៀងខ្លួនណាបាទបើទៅដើរមកដល់ចំណុចនេះហើយដើរមកដល់ចំណុចនេះដល់ថ្នាក់មេខ្លួនឯងដល់ថ្នាក់ហ៊ុនសែនចូលទៅលួចស្ដាប់ឲ្យឬមួយចូលទៅសុំគេប្រជុំហើយដល់ថ្នាក់នាយករដ្ឋមន្ត្រីដាក់ខ្លួនទៅជាកតុករុកហើយចេញមកបបោខ្មែរយើងចេញមកម្សិលមិញនឹងចេញមកខ្លាំងអ្នកខ្លះគេថាវ៉ោះខ្លាំងដល់ហើយចុះនេះតែសម្រាប់ខ្ញុំគឺអត់ខ្លាំងទេដែលហ៊ុនសែនចេញមកប្រតិកម្មអារឿងទៅចោតលោកបណ្ឌិតមាសនីបណ្ឌិតសេងសេរីអារឿងតាមចាប់តាមអីបើតាមខ្ញុំអត់ខ្លាំងទេមនុស្សកំពុងតែរៀបចំប្រកាច់ទេបាទបបោខ្មែរយើងនិយាយប្រៀបធៀបដូចជាមន់ហ្នឹងមេមន់ណាខ្ញុំប្រៀបធៀបហ៊ុនសែនជាមេមន់ទៅមេមន់តែវាកតតបាទតែវាកតតចឹងវារោពងហើយ
បាទកំពុងតែដើររកំពុងតែស្វែងរកអ្នកណាដែលធ្វើសំបុកឲ្យបាទអញ្ចឹងហ៊ុនសែនកតតខ្លាំងនេះគឺកតតរកបងនយោបាយហ៊ុនសែននៅពេលនេះដូចខ្ញុំថាឲ្យវាយសុំចរចាវាយសុំចរចាអញ្ចឹងកតតខ្លាំងកតតរកបងឲ្យបាទតែអ្នកខ្លះអត់ដឹងអត់ដឹងវោហារស័ព្ទហ៊ុនសែនបាទអត់ដឹងវោហារស័ព្ទអ្នកនយោបាយអត់ដឹងបាទពីខ្ញុំខ្ញុំដឹងអីអញ្ចឹងហ៊ុនសែនបានដែរថាម៉េចហ៊ុនសែនបានដែរថាគាត់ប្រកាច់ហើយបាទបានដែរថាគាត់ប្រកាច់អញ្ចឹងនៅក្នុងគណៈបកប្រជាជនណាបាទតាំងពីសោខេងគាត់មកវិញតាំងពីសោខេងគាត់មកពីប្រទេសបារាំងថ្ងៃទី7ថ្ងៃទី6ថ្ងៃទី7បាទតាំងពីនឹងមកនឹងរហូតមកដល់ឥឡូវនឹងគណៈបកប្រជាជននឹងគេឲ្យព័ត៌មានមកនឹងគណៈបកប្រជាជននឹងបែកបាក់គ្នាអស់ហើយសង្ហើយនឹងគេលែងទុកចិត្តហ៊ុនសែនគេរត់ចេញហ៊ុនសែនអស់ហីដំណាក់កាលពីនេះគេចង់រស់បាទដំណាក់កាលដើរហ៊ុនសែនដើរមកដល់ផ្លូវមរណៈហើយអញ្ចឹងគេមិនបាទគេមិនទៅគ្រប់គ្រងបាទទៅគ្រប់គ្រងហ៊ុនសែនស្លាប់បាទអញ្ចឹងគណៈបព្វជិជនថ្ងៃហ្នឹងគេដើរចេញពហ៊ុនសែនគេរកច្រកចេញអស់ហើយបាទគណៈបព្វជិជនថ្ងៃហ្នឹងគេរកច្រកចេញគេរកមកចុះចូលបងប្អូនខ្មែរយើងមិនបាច់មើលអីទេយើងមើលតែកំរូសោខេងទៅហើយហ៊ុនសែនគាត់ដឹងគាត់ដឹងថាចុយសោខេងចេញទៅក្រៅចេញទៅចរចាចេញទៅជួបលោកប្រធានបាទទៅរួមគំនិតជាមួយលោកប្រធានតែបការរដ្ឋាភិបាលដល់អញ្ចឹងហ៊ុនសែនគាត់នៅម្នាក់ឯងបាទដល់សែនដល់អាគេដល់អាគេចាប់ផ្ដើមរត់ចេញពីគាត់គាត់នៅតែឯងចាប់ផ្ដើមមកបាទចាប់ផ្ដើមព្រះអាល្បិចអសីហាហើយបងខ្មែរអសីហានេះគឺហ៊ុនសែនបាទអសីហានេះគឺសម្ដេចហ៊ុនសែនហ្នឹងមកអូអសីហានេះគឺហ៊ុនសែនប្រហែលឆ្នាំមុនណាបាទគេយកអសីហានឹងហ៊ុនសែនហ្នឹងដែរគេមកបង្កើតក្រមធីសវណ្ថាឃើញទេបាទអូគាត់ទៅសើដាអសីហានឹងគឺវាជំនាញហ្មងអានឹងជំនាញបកែលបស្ដាប់អារឿងគេនៅលើក្រែអារឿងគេដេកជាមួយគ្នាអានឹងជំនាញបកែអត់សំលេងបាទយករឿងលោកកឹមសុខារឿងបៃធ្លាយនិយាយជាមួយគាត់អីគេតាំងពិតគាត់ហ្នឹងតាំងពិតអសីហានឹងគឺសម្ដេចហ៊ុនសែនជំនាញហ្មងហើយនាយករដ្ឋមន្ត្រីដឹកនាំប្រទេសបាទហ្នឹងហើយហ៊ុនសែនខ្លាចជាងគេបំផុតគឺឲ្យលោកប្រធានសមរង្ស៊ីបាទត្រឹមត្រូវខ្លាចដែរហ៊ុនសែនខ្លាចលោកប្រធានឮតែឈ្មោះហ្នឹងឮតែឈ្មោះលោកប្រធានហ្នឹងបាក់បាយមិនឆ្ងាញ់ដេកមិនលក់បក់មិនលហើយទេអញ្ចឹងសត្វងាក់ហ៊ុនសែនថ្ងៃគាត់ភ័យណាបាទហើយអារឿងដែលហ៊ុនសែនហ្នឹងអារឿងដែលហ៊ុនសែនគាត់ចេញមកនិយាយហ្នឹងនិយាយថាស្អីអារឿង3ចំណុចហ្នឹងបាទអារឿង3ចំណុចដែលហ៊ុនសែនគាត់និយាយថាស្ដិតឯណាទៅបង្កើតច្បាប់ការពារនយោបាយរដ្ឋមន្ត្រីធ្លាក់តំណែងអាហ្នឹងទី1ទី2បង្កើតច្បាប់គុំកាត់ទោសមនុស្ស3នាក់ស្អីប្រធានសភារដ្ឋសភាអីនឹងនាយករដ្ឋមន្ត្រីហ្នឹងតាមការពិតហ៊ុនសែនក៏សុំហ្នឹងតាមការពិតហ៊ុនសែនក៏សុំមក3ចំណុចហ្នឹងស្ងាត់ស្ងាត់ហ្នឹងណាគាត់សុំថារៀបចំបោះឆ្នោតទៅខាងមុខទៅមានច្បាប់ការពារនាយករដ្ឋមន្ត្រីបាទហើយច្បាប់ដែលអាហ្នឹងទី1ទី1ច្បាប់ការពារនាយករដ្ឋមន្ត្រីទី2ទៅស្អីទៅស្អីលើកលែងទោសឲ្យសភារដ្ឋសភាហ្នឹងហ្នឹងឯងរឿងហ្នឹងគឺរឿងពិតគឺហ៊ុនសែនទៅសុំបាទរយៈពេលប្រហែលថ្ងៃហ្នឹងគឺហ៊ុនសែនគាត់ទៅសុំឲ្យលោកប្រធានវាមិនមែនបង្កើតខ្លួនឯងទេណាបងប្អូនខ្មែរយើងច្បាប់ហ៎ច្បាប់ដើម្បីមកការពារនាយករដ្ឋមន្ត្រីឬមួយទៅមុខទៅមានបញ្ហារៀបចំបោះឆ្នោតហ៎មែនហ៊ុនសែនគាត់បង្កើតច្បាប់ការពារខ្លួនឯងទេមែនទេអញ្ចឹងត្រូវតែស្នើទៅគណៈបព្វឆាំងទៅគណៈបព្វឆាំងដែលគេរៀបចំបង្កើតច្បាប់ការពារគាត់អារឿងការពារការពារឲ្យ
បាទហើយហ៊ុនសែនក៏សុំ3ក៏សុំ3ចំណុចក៏សុំ3ចំណុចទី1បកកើតច្បាប់ការពារនយោបាយរដ្ឋត្រីទី2ឲ្យលើកលែងស្អីប្រធានសភារដ្ឋសភាអីឬហ៊ុនសែនអញ្ចឹងណាបាទមួយចំណុចទៀតគឺខ្ញុំអត់និយាយទេហ៊ុនសែនសុំ3ចំណុចមួយចំណុចទៀតខ្ញុំអត់និយាយទេបានមួយចំណុចទៀតអានឹងຕົកចុះទុកខ្លះកុំបញ្ចេញអស់ពេក3ចំណុចខ្ញុំលើកតែ2ចំណុចតែមួយចំណុចទៀតអត់និយាយហើយនឹងលាក់ទុកខ្លះលាក់ទឹកនិយាយថ្ងៃក្រោយបាទមួយចំណុចហ្នឹងអត់និយាយទេបងប្អូនខ្មែរយើងមកមួយចំណុចទៀតហ្នឹងហ៊ុនសែនក៏អត់និយាយដែរបានតែខ្ញុំដឹងបាទខ្ញុំដឹងច្បាស់ថាគឺ3ចំណុចតែហ៊ុនសែនក៏លើកយកមកនិយាយហ្នឹងក៏យកមកនិយាយតែរឿង2ចំណុចដែរតែមួយចំណុចទៀតអត់និយាយទេបាទហើយខ្ញុំក៏អត់និយាយដែរបើពេលហ៊ុនសែនក៏អត់និយាយហើយយើងក៏និយាយចឹងអញ្ចឹងខ្ញុំយកមកនិយាយមិញតែ2ចំណុចតែនៅមួយចំណុចទៀតមួយចំណុចហ្នឹងអត់និយាយវារឿងនេះបន្តិចបាទនិយាយទៅនាំបងប្អូនខ្មែរយើងនឹងគិតអញ្ចឹងធម្មតាគេបង្កើតច្បាប់ហ្នឹងគឺគេបង្កើតហើយគេបង្កើតការពារអញ្ចឹងហ៊ុនសែនគាត់ទៅសុំមក3ចំណុចហ្នឹងបានតែអា3ចំណុចហ្នឹងគេព្រមឲ្យគាត់តើបានអា3ចំណុចហ្នឹងគឺគេព្រមឲ្យគាត់ហើយគាត់ទៅសុំគេ3ចំណុចហ្នឹងអញ្ចឹងឯងបានមន្ត្រីគណៈបពាជាជនគេដឹងខ្លួនណាបាទគេដឹងខ្លួនគេរត់ចេញទៅថ្ងៃហ្នឹងពួកមន្ត្រីផ្កាយ2ផ្កាយ3ហ្នឹងរកច្រកចេញនឹងជួយយបល់នៅក្នុងគណៈបពាជាជនរាប់ថ្ងៃហ្នឹងបងប្អូនខ្មែរខ្លះដឹងនឹងពេញខ្លះដឹងទេអឺខ្មែរឆ្ងល់ហេតុអីបានចុះនេះដឹងគេមានបណ្ដាញណែយើងមានប្រៀបណាបងប្អូនខ្មែរយើងគណៈបកសង្គ្រោះជាតិគេមានប្រៀបបាទសុំធានាខ្លួនមែនបាទហ្នឹងអាធានាខ្លួនការពារនឹងច្បាប់ការពារនយោបាយរដ្ឋមន្ត្រីដែលគាត់អស់ពីអំណាចទៅហ្នឹងវាមានច្បាប់ការពារបាទតែអាច្បាប់ហ្នឹងការពារពេលមកគាត់អស់អំណាចហ្នឹងណាបាទបន្តែអារឿងគាត់មានទោសបាទរឿងហ៊ុនសែនគាត់មានទោសគាត់ធ្វើរដ្ឋប្រហារគាត់រៀបចំស្អីអារឿងបញ្ហាពួកអ្នកកសែតពិសិដ្ឋពីលកាកែមលីអីនឹងផ្លូវបេស្រីអាហ្នឹងគឺច្បាប់វិណៈចាត់ចែងបាទច្បាប់វិណៈចាត់ចែងច្បាប់វិណៈកាត់ទោសបាទតែអានេះគេគាត់នាការពារគេបង្កើតច្បាប់ហ្នឹងគឺគេការពារអាដល់ពេលហ៊ុនសែនគាត់អស់អំណាចហ្នឹងគឺការពារមហាជនបាទការពារប្រជាពលរដ្ឋហ្នឹងលោកប្រជាពលរដ្ឋទេគេខឹងសប្បាយនឹងហ៊ុនសែនអញ្ចឹងណាអញ្ចឹងគេបង្កើតការពារអាចំណុចហ្នឹងទេបានអារឿងដែលគាត់បំពុតអំពើទុច្ចរិតធ្វើបាបប្រជាពលរដ្ឋខ្មែរហ្នឹងច្បាប់តុលាការគេអ្នកកាត់ទោសបាទអាហ្នឹងច្បាប់បាទអាហ្នឹងច្បាប់អូខ្ញុំធ្វើអីខ្ញុំបងខ្ញុំចង់បានធ្វើអីទេខ្ញុំចង់បានឲ្យជាតិរកការផ្លាស់ប្ដូរខ្ញុំចង់ឲ្យប្រទេសខ្មែរយើងនឹងមានលទ្ធិប្រជាធិបតេយ្យចង់ឲ្យប្រទេសខ្មែរយើងនឹងមានសិទ្ធិសេរីភាពពេញលេងខ្ញុំតែចាំមន់ចាំទាខ្ញុំឆ្លាញ់មន់ឆ្លាញ់ទាឆ្លាញ់គូឆ្លាញ់កបីខ្ញុំមិនទៅបដណាបែមហិច្ឆតាខ្ញុំទាំងទេខ្ញុំអត់ទេខ្ញុំចង់បានឲ្យតែចង់បានឈានរកការផ្លាស់ប្ដូរទេដែលខ្ញុំតស៊ូនេះខ្ញុំចង់បានអីទេបងប្អូនខ្មែរយើងនិយាយគិតមើលឥឡូវខ្ញុំនិយាយធៀបទឹកចុះតែគេនិយាយហ្នឹងក៏គេដាស់ទឿនឲ្យខ្ញុំល្អដែរបាទខ្ញុំក៏ដឹងខ្លួនខ្ញុំដែរបាទគេបដៅខ្ញុំថាចេះថាបងចន់នីចេញឃ្លីបពាក់អាវបាទចេញឃ្លីបហាមដោះអាវពាក់អាវទៅបាទបើអញ្ចឹងឃ្លីបចន់នីឯងគេតាមដានទូទាំងពិភពលោកចេញឃ្លីបពាក់អាវទៅបានតែខ្ញុំមួយឆ្នាំអីមានម្ណងដែរអត់ពាក់អាវអញ្ចឹងណាបាទថ្ងៃណាវាក្តៅស្អុះខ្លាំងទៅយើងអត់ពាក់អាវបានតែអារឿងអត់ពាក់អាវហ្នឹងខ្ញុំក៏រឿងសុំទោសដែរខ្ញុំថាយើងក៏មើលទៅក៏វាមិនសមភ្នែកបងប្អូនដែលចូលមកទស្សនាការឡាយរបស់ខ្ញុំដល់ខ្ញុំអត់ពាក់អាវអញ្ចឹងហេតុអីបានអញ្ចឹងមនុស្សខ្ញុំធម្មតាមនុស្សខ្ញុំមកខ្លាចយើងមើលចេញឃ្លីបញាមមើលខ្ញុំចេញឃ្លីបខ្ញុំដែរតែចង់ចេញឃ្លីបស្អីតាក់ទាញជាប្រៃអត់ទេខ្ញុំនិយាយធម្មតាអញ្ចឹង
បាទបងប្អូនណាមើលមើលទៅបងប្អូនណាមិនមើលក៏ទៅចឹងខ្ញុំធម្មតាធម្មតាមនុស្សខ្ញុំសាមញ្ញសាមញ្ញហ្នឹងបាទខ្ញុំអត់មានទៅចង់អីបងប្អូនខ្មែរចង់បានអីក៏មានតែខ្ញុំចង់បានអាវខ្វះសេចង់ក៏វត្តក៏ចង់ស្អីក៏មានដែរអាវហ្នឹងបានហេតុអីមនុស្សខ្ញុំសាមញ្ញតែប៉ុណ្្នឹងសាមញ្ញសាមញ្ញចឹងបាទចឹងខ្ញុំអត់ចង់បានអីខ្ញុំចង់បានឈានទៅរកការផ្លាស់ប្ដូរខ្ញុំចង់បានតែប៉ុណ្្នឹងខ្ញុំចង់បានឈានទៅរកការផ្លាស់ប្ដូរខ្ញុំចង់បានដឹកនាំដោយចង់បានរដ្ឋបាលថ្មីដឹកនាំដោយលោកប្រធានសំនឹងស៊ីលោកគឹមសុខាចង់ដឹកចង់បានថ្នាក់រដ្ឋបាលថ្មីបាទចង់ឲ្យលោកប្រធានមកដឹកនាំប្រទេសខ្ញុំចង់បានតែប៉ុណ្្នឹងហេតុអីបានចឹងយើងតាំងពីយុគតាំងពីខ្ញុំកើតមកតាំងពីកើតមកហ្នឹងភ្ញាក់ពីដេកឡើងហ្នឹងឃើញតែមកហ៊ុនសែនបាទរហូតមកដល់ខ្ញុំអាយុហ្នឹងលើជិត50ឆ្នាំហើយនេះអាយុលើជិត50ឆ្នាំបាទភ្ញាក់ពីដេកឡើងនៅស្រុកខ្មែរភ្ញាក់ពីដេកដែរឃើញតែហ៊ុនសែនដឹកនាំប្រទេសភ្ញាក់ពីដេកឡើងឃើញតែប្រជាពលរដ្ឋខ្មែរយើងហ្នឹងយំបោកខ្លួនវេទនារឿងវិបត្តិដីធ្លីហ្នឹងឃើញទេបាទដល់អញ្ចឹងខ្ញុំមានការឈឺចាប់ហើយយើងប្រទេសបងខ្មែរយើងប្រទេសគេជឿនលឿនគឺគេដូរបាទច្បាប់គេដូរច្បាប់គឺមានច្បាប់វិចែងនៅក្នុងរដ្ឋធម្មនុញ្ញមកគេដូរនយោបាយរដ្ឋត្រីនឹងគឺគេកំណត់តែពីអាណត្តិពីអាណត្តិទេបាទពីប្រទេសអាមេរិកច្បាប់អាមេរិកហ៎បងខ្មែរយើងបាទហាមដោះឲ្យជក់បរិយអានហ្នឹងហ៎អារឿងដោះអើជក់បរិយអាហ្នឹងភាពសាមញ្ញខ្ញុំហ៎ភាពសាមញ្ញខ្ញុំហ្នឹងតែខ្ញុំហ្នឹងខ្ញុំដឹងថាខ្ញុំហ្នឹងចេញឃ្លីបជក់បរិយចេញឃ្លីបដោះអើហ្នឹងបានគេគាត់ថាជក់បរិយដោះអើហ្នឹងយូរយូរម្ដងទេបាទហ្នឹងតែភាពសាមញ្ញខ្ញុំហ៎ខ្ញុំក៏ដឹងថាមិនវាខ្ញុំក៏ដឹងថាវាមិនល្អមើលដែរខ្ញុំដឹងថាវាមិនសមភ្នែកបងប្អូនខ្មែរហ្នឹងដែរបានតែខ្ញុំគិតថាខ្ញុំមនុស្សសាមញ្ញបងប្អូនណាគិតថាខ្ញុំមិនសមក៏ថាទៅគិតអាហ្នឹងគឺភាពសាមញ្ញខ្ញុំបងប្អូនខ្មែរយើងចង់រិះគន់ទៅបាទដូចខ្ញុំហ្នឹងខ្ញុំចេញឃ្លីបខ្ញុំរិះគន់របបហ៊ុនសែនអញ្ចឹងប៉ាពួកហ៊ុនសែនវាចង់ជេរខ្ញុំវាចង់បញ្ចោខ្ញុំជេរទៅខ្ញុំអត់ហាមទេអញ្ចឹងយើងរិះគន់គេទៅវិញទៅមកបាទយើងសប្ដងហ្នឹងប្រៀបដូចជាវាយបុកអញ្ចឹងខ្ញុំសង្ហើយនេះខ្ញុំចេញឃ្លីបនោះប្រៀបធៀបដូចជាឡើងម្ដាលវាយបុកចឹងយើងរិះគន់មេគេកូនចៅគេគេខឹងឃើញទេបាទដល់គេខឹងគេមកវាយបោកដាក់យើងវិញបាទវាយបោកតែគេចោលគេបជាគេបចោលគេជេរយើងទៅប្រើពាក្យអធរោះចឹងអញ្ចឹងខ្ញុំសង្ហើយនេះប្រៀបដូចជាវាយលើរិញចឹងប្រៀបធៀបដូចជាពងវាយម្ដាលលើឡើងលើរិញចឹងចឹងគណៈបកប្រជាជនមករិះគន់លោកប្រធានសំនឹងស៊ីអានឹងខ្ញុំខឹងដែរឃើញទេអញ្ចឹងយើងវាយយើងចេះរងបាទយើងរិះគន់របបហ៊ុនសែនមេរងនាំប្រជាអាកូនចៅហ៊ុនសែននឹងខឹងអាខឹងវាចាប់ដើមមកវាយយើងជាយើងបច្ចោយើងឃើញទេដល់អញ្ចឹងយើងចេះរងតើរងនឹងរងចំណុចណារងចំណុចដែលខ្ញុំអត់ឆ្លើយតបបងប្អូនខ្មែរយើងឃើញអូពួកនឹងជេរខ្ញុំតែខ្ញុំបាទថ្ងៃណាទៅខ្ញុំឆ្លើយអីខ្ញុំមើលវាបន្តិចអីចឹងទៅដល់អញ្ចឹងខ្ញុំអត់ខ្ញុំរងធម្មតាគេវាយយើងយើងទៅរងតែនៅក្នុងយើងចេញឃ្លីបជាយុទ្ធសាស្ត្រឬមួយយសារនយោបាយអញ្ចឹងយើងប្រើពាក្យសម្ដីអញ្ចឹងគេជេរយើងរងនឹងត្រង់យើងអត់ឆ្លើយតបនឹងពួកវាបាទអូពួកអាកពេកកប៉ុងកកប៉ុងអីមកជេរខ្ញុំមិនដែលចាប់អារម្មណ៍ទេគឺដៅខ្ញុំគឺអីគឺដៅខ្ញុំគឺរិះគន់ហ៊ុនសែនគោលដៅខ្ញុំគឺមានតែមួយគឺរិះគន់របបហ៊ុនសែនគឺគោលដៅខ្ញុំគឺចង់បានឈានរកការផ្លាស់ប្ដូរអញ្ចឹងអារឿងកប៉ិកកប៉ុកណាតើពួកអត្រឹមត្រូវខ្ញុំមិនដែលឲ្យតម្លៃតើពួកអត្រឹមត្រូវខ្ញុំមិនទៅចង់រិះគន់ឲ្យខូចមាត់ខ្ញុំផងមែនទេមនុស្សដែលអត់តម្លៃមនុស្សដែលអត់តម្លៃយើងរិះគន់ទៅដើម្បីឲ្យវាចំណេញនយោបាយហើយបើពីពួកអត្រឹមត្រូវហ្នឹងវាក្បត់មេវាក្បត់ឆន្ទៈរាសវាចុះចូលទៅគណៈបកប្រជាជនអញ្ចឹងប្រជាពលរដ្ឋគេដឹងអស់ហើយតើអញ្ចឹងប្រទេសយើងគឺសំខាន់នៅលើអីអំណាចនៅលើអីណាស់នៅលើប្រជាពលរដ្ឋអញ្ចឹងប្រជាពលរដ្ឋគាត់អ្នកវិនិច្ឆ័យ
បាទអញ្ចឹងពួកក្រុមអត្រឹមត្រូវហ្នឹងគឺក្បត់ឆន្ទៈប្រជាពលរដ្ឋក្បត់ឆន្ទៈរាជអញ្ចឹងរាជហ្នឹងគឺអ្នកវិនិច្ឆ័យបាទដែលរាជគេខំប្រឹងបោះឆ្នោតឲ្យមកជាតំណាងរាជឲ្យដោយអេពួកអេក្រុមអត្រឹមត្រូវហ្នឹងយើងបែករៀបរាប់ឈ្មោះទេហើយអ្នកនយោបាយអ្នកនយោបាយយើងតម្កល់តម្កល់ផលប្រយោជន៍ជាតិជាធំផលប្រយោជន៍រួមជាធំអានឹងមិនខ្វះទេភៀប្រៃមិនខ្វះទេអ្នកគ្រប់តរបើពេលអ្នកឯងធ្វើនយោបាយមានមហិច្ឆតាលោភលន់ហើយគេទិញបានហើយចប់ហើយអាហ្នឹងទៅធ្វើនយោបាយមិនបាច់ចាំមកធ្វើនយោបាយទេខ្ញុំគ្រាន់តែប្រើពាក្យឬមួយខ្ញុំផ្ដាំទៅក្រុមពួកអត្រឹមត្រូវទេអើមិនបាច់មកធ្វើនយោបាយទេសម័យនេះហ៎សម័យដែលប្រជាពលរដ្ឋមានការឈឺចាប់ពីរបបហ៊ុនសែនមក40ឆ្នាំមកអញ្ចឹងប្រជាពលរដ្ឋគេសម័យតាមសង្គមព្រះសពប្រជាពលរដ្ឋគេយល់គេដឹងបាទប្រជាពលរដ្ឋឆ្លាតគ្រប់គ្រប់គ្នាអញ្ចឹងគ្រាន់តែខ្ញុំថាបើបេធ្វើនយោបាយដោយក្រមពួកអត្រឹមត្រូវទៅចិញ្ចឹមឆ្កែចិញ្ចឹមទាទៅល្អជាងវានៅបាទយើងចិញ្ចឹមឆ្កែចិញ្ចឹមទាវាមាននៅគេឈ្មោះយើងល្អឃើញទេបាទជាងបានដឹកដំណើរធ្វើនយោបាយដោយអាក្រមអាត្រឹមត្រូវដោយអាមីកសវណ្ណរាយអាមីកសវណ្ណរាទៅខ្ញុំរិះគន់បន្តិចនៅឡង់មិនថ្ងៃដែរខ្ញុំដើរចេញពីផ្ទះទេបានថាទៅខ្ញុំមកចូលលេងនយោច្រឡំឯខ្ញុំមកតាមដល់នយោបាយច្រឡំថាខ្ញុំមកចូលលេងក្នុងនយោបាយមែនទេខ្ញុំមិនមែនអ្នកនយោបាយហើយខ្ញុំក៏មិនមែនអ្នកវិភាគដែរខ្ញុំគឺប្រជាពលរដ្ឋធម្មតាគឺកម្មករយណៈស្រុកធម្មតាទេតែខ្ញុំចង់បានលទ្ធិប្រជាធិបតេយ្យគឺខ្ញុំគាំទ្រគណៈបកសង្គ្រោះជាតិអញ្ចឹងខ្ញុំទៅសើការមុនខ្ញុំទៅសើអាមីកសវណ្ណរាណាឃើញអាមីកសវណ្ណរាវាធ្វើបាតកម្មឆ្នាំ2013ឯនឹងឃើញនៅស្ទឹងមានជ័យឯឃើញបាតកម្មដុតឡានដុតអីខ្ញុំទៅសើអាមីកសវណ្ណរាយោអេគាត់នេះក្លាហានអើយដឹកនាំធ្វើផាតកម្មបាទដុតកង់ឡានដុតឡានដល់ឃើញទៅសើណាបាទឃើញទៅសើម៉ែអើយតាំងពីមានសវណ្ណរាចេញពីគុកមកគាត់តែមានសវណ្ណរាចេញពីគុកប្រហែលម៉ោង10យប់បាទម៉ោង9ម៉ោង10យប់គាត់តែចេញពីគុកមកអ្នកកសែតគេតាមទៅពិភាកបាទគេតាមទៅពិភាកអេលោកមាសសវណ្ណរាហ្នឹងបាទគាត់ណគាត់វិភាគគាត់ទៅគាត់និយាយមកភ្លាវគាត់និយាយមកភ្លាវគាត់ថាស្អីយើងជាខ្មែរយើងរួបរួមគ្នានឹងហើយយើងរួបរួមគ្នាធ្វើកិច្ចការជាមួយគ្នាទៅយកផលប្រយោជន៍ជាតិជាធំអញ្ចឹងគេនិយាយទៅអាហ៊ុនម៉ាណែតបាទអាហ៊ុនម៉ាណែតជាបណ្ឌិតដែលខ្ញុំនេះជាអនុបណ្ឌិតយើងអាចធ្វើការរួបរួមគ្នាបានដែរបាទអាមីសវណ្ណរាក៏និយាយមកប៉ុណ្ណឹងមកខ្ញុំយកមកវិភាគហ្នឹងអាមីសវណ្ណរានិយាយវារឿងអាហ៊ុនម៉ាណែតនឹងបណ្ឌិតវាអាមីសវណ្ណរានឹងវាជាអនុបណ្ឌិតជាងយើងអាចធ្វើការជាមួយគ្នាបានខ្ញុំគ្រាន់តែយកគាត់ទៅលឺទៅពាក្យពីរម៉ាត់ហ្នឹងខ្ញុំយកមកដេកគិតពិចារណាមកខ្ញុំថាអូអានេះបែកឆ្វេងបាត់អីទៅធ្វើការជាមួយពួកជនផ្ដាច់ការទៅធ្វើការជាមួយពួកជនផ្ដាច់ការនៅក្រៅអំណាចវាបាត់ហើយនៅក្រៅបញ្ជីវាបាត់ហើយឃើញទេគ្រាន់តែនិយាយចេញមកអញ្ចឹងមកធ្វើនយោបាយបាទយើងរួមគ្នាទៅយកផលប្រយោជន៍ជាតិជាធំទៅអញ្ចឹងលោកហ៊ុនម៉ាណែតទៅជាបណ្ឌិតខ្ញុំជាអនុបណ្ឌិតយើងធ្វើការជាមួយគ្នាបានហើយមកនិយាយអញ្ចឹងហើយនិយាយពួកជនប្រជាយើងមិនដឹងមិនឃើញលោកប្រធានគាត់មានប្រសាសន៍ទេគាត់ធ្វើនយោបាយជាមួយហ៊ុនសែនយូរហើយបានតែស្របតាមគាត់ទេហ៊ុនសែនបាទបានតែស្របតាមគាត់ធ្វើតាមគាត់ទេអានឹងគាត់ឲ្យសុខហើយច្រឡំតែប្រឆាំងជាមួយគាត់ទៅចឹងឲ្យយល់ពីបញ្ហាហ្នឹងឯងទៅខ្ញុំគាត់ឃើញមានសវណ្ណរាបែកឆ្វេងបាត់ដល់ខ្ញុំតាមដានចុះឡើងទៅមានអីអាមេឃសវណ្ណរាគេបញ្ចុកពុស៊ីគេបញ្ចុកពុស៊ីគេយកស្រីក្មេងយកទៅគេយកស្រីក្មេងទៅឲ្យទៅដល់ក្នុងគុកផែនការយួនយើងដឹងហើយផែនការយួនគឺអីគឺយកអុកណូកបាទយកស្រីដូរដីមានអី
អាមេតវណ្ណរាឃើញស្រីស្រីក្មេងវាជាកុកុមារឆ្នាំហ្មងវានឹកអុកណូកវាវានឹកអុកណូកវាមានអីទៅបាត់ចឹងអ្នកនយោបាយអណាខ្ញុំឃើញពួកហ្នឹងចឹងបានដោយថាខ្ញុំមិនខ្ញុំមិនតែនិយាយនេះទេបើបើថាសម័យនេះប្រជាពលរដ្ឋគេឆ្លាតគេឆ្លៀសវេចឹងយើងធ្វើអីក៏ប្រជាពលរដ្ឋដឹងដែរអញ្ចឹងមកខ្ញុំគាត់នៅផ្ដាំទៅបើបើថាធ្វើនយោបាយចក្រចរិតអន់មានមហិច្ឆតាគំនិតលោភលន់ហើយគេទិញក្បាលហើយគេទិញក្បាលឲ្យទៅជាឆ្កែគេទិញមនុស្សឲ្យទៅជាឆ្កែក្រេះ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 ទៅលឹតបាតជាងាអញ្ចឹងបានខ្ញុំគាត់នៅផ្ដាំទេបើធ្វើនយោបាយដូចក្រុមពួកអត្រឹមត្រូវទៅចំទាចំមន់ចំឆ្កែទៅល្អជាងកុំធ្វើនយោបាយបាទដូចអាគឹមសុកហីខ្ញុំនិយាយពីអាគឹមសុកតិចខ្ញុំនិយាយខ្ញុំហៅគាត់លោកតិចទៅអាលោកអាគឹមសុកហ្នឹងប្អូនខ្ញុំទេអាបណ្ឌិតគឹមសុកបាទហៅគាត់លោកបណ្ឌិតគឹមសុកបន្តិចទៅយើងឲ្យតម្លៃគាត់បន្តិចទៅលោកបណ្ឌិតគឹមសុកហ្នឹងគេមិនដាក់សហស្នាម50បូក1បាទសហស្នាមគេ50បូក1ដល់ហ៊ុនសែនគាត់មកឡើងសភូត2 3ថ្ងៃនេះគាត់មកគម្រាមគណៈបកសង្គ្រោះជាតិហើយចង់ខ្លាំងហីហើយចង់ខ្លាំងហីបាទហើយចង់ខ្លាំងច្បាប់50បូក1អញធ្វើអីស្អាតតែអញចង់បញ្ចូលច្បាប់និងដាក់នៅក្នុងរដ្ឋធម្មនុញ្ញក៏បានណាឃើញទេហ៊ុនសែនគាត់និយាយពីរឿងច្បាប់50បូក1 50បូក1យើងយកមកអាពាកសម្ដីហ៊ុនសែននឹងអាគឹមសុខ50បូក1នឹងដែរយើងយកមកយ៉ាយមាតបទាំង4បាទយើងយកមកនិយាយអាពាកហ៊ុនសែននិយាយពីរឿងច្បាប់50បូក1ដល់គឹមសុខវាយកនឹងដែរហ៊ុនសែនក៏លើកយកនឹងមកនិយាយមកខ្ញុំថាអាហានេះមាតបទាំង4វាតែខ្នូចដូចតែគ្នាអាដឹកនឹងអាដេញបងប្អូនខ្មែរយើងស្គាល់ពាក្យអដឹកអដិញពាក្យអដឹកអដិញហ្នឹងគឺបានន័យគេចង់សំដៅនិយាយពីរឿងពួកចោលួចគោចោលប្លន់ពួកអដឹកអដិញហ្នឹងគឺគ្នាវាតែមួយបងប្អូនខ្មែរយើងក៏ស្គាល់ពាក្យចាស់បុរាណខ្មែរខ្លះអត់ស្គាល់ពាក្យចាស់បុរាណទេអញ្ចឹងពាក្យចាស់បុរាណគេប្រើពាក្យអត្តន័យបានតែគេប្រើអត់ចំគេប្រើអដឹកអដិញហ្នឹងគឺបានន័យថាមួយបានន័យថាតែមួយបានន័យថាគ្នាវាយើងឧទាហរណ៍ដូចចោលលួចចោលប្លន់ចោលប្លន់ណាមុនវាចោលប្លន់ហ្នឹងវាមានអ្នកយាមផ្លូវអ្នកមើលផ្លូវឃើញហ៎អាអ្នកមើលផ្លូវហ្នឹងបានន័យថាបានន័យថាអាដេញអាអ្នកប្លន់ហ្នឹងបានន័យថាដឹកឃើញហ៎អញ្ចឹងចោលប្លន់ណាចោលប្លន់ចោលលួចគោអញ្ចឹងណាចោលលួចគោបើវាលួចគោគេបានហើយអាមួយអ្នកដឹកអាមួយអ្វីពីក្រោយអ្វីដើម្បីឲ្យគោហ្នឹងរត់ឲ្យលឿនបាទខ្លាចម្ចាស់គេតន់អញ្ចឹងភាសាបុរាណហ្នឹងអត្តន័យហ្នឹងគឺអដឹកអដិញគឺតែមួយចោលតែមួយគ្នាវាតែមួយហ្នឹងបាទអាហ្នឹងគេយកមកសម្ដៅអត្តន័យអញ្ចឹងមកខ្មែរយើងឲ្យយល់អញ្ចឹងដោយអាគឹមសុកគេចេញមកមុនគេសតនាគេសតនាឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិនៅនឹងក្រុងធៀបហ្នឹងសតឲ្យលុបចេញបាទលោកចេញការចោតប្រកាន់លៀបពណ៌គាត់ថាគាត់ឯណាលក់ក្បាលបំរើហ៊ុនសែនណាហីអាបើបើយើងវាអញ្ចឹងគួរតែគេថាដែរហ្នឹងលោកឯងខំប្រឹងរត់កាត់អាគឹមសុខបើខ្ញុំដឹងអាគឹមសុខគឺហ៊ុនសែនក៏អ្នករឹសហ៊ុនសែនក៏អ្នករឹសហ៊ុនអាគឹមសុខគឺខ្ញុំហ៊ានចោតចឹងហ្មងខ្ញុំហ៊ានចោតថាខ្ញុំអ្នកនិយាយហេតុអីបានមកចំនួនហ្នឹងអង្ការមកលោកបណ្ឌិតកែមលីនៅបងប្អូនខ្មែរយើងមកនិយាយពីរឿងចំណុចនឹងតិចចុះអានេះការដែលខ្ញុំតាមដាននេះបើបងប្អូនខ្មែរយើងអ្នកសម្រាប់អ្នកវិនិច្ឆ័យបើពីខ្ញុំនិយាយទៅខុសថាខុសនិយាយទៅត្រូវអានឹងឆ្លាច់លើបងប្អូនខ្មែរទេអង្ការពីលោកកែមលីនៅរស់អត់មានទេអត់ឃើញក្បាលអាគឹមសុខមកទេអត់ឃើញក្បាលវាអត់ឃើញចេញមកមកទេដល់ពេលគឺសម្រាប់លោកបណ្ឌិតកែមលីដល់ពេលគឺសម្រាប់លោកបណ្ឌិតកែមលីនឹងទៅវាផ្អោលវាផ្អោលខ្មែរទាំងក្នុងប្រទេសទាំងក្រៅប្រទេសពួកយើងបើវាផ្ទៀងផ្ទៀងពិភពលោកស្លាប់លោក
lúc đất kèm lấy hôn xe em quật phê em khuyên hôn xe em đằng hai khám ôi đằng hai xóm lúc đất kèm lấy em khuyên em khuyên cửa rẻ sang này bật ở cửa rẻ sang nó sẽ ta con trai hôn xe này bạn cửa rẻ sang nơi tích rộng thông tin sẽ ta con trai hôn xe nói chân bà chìa bà rọt khám ai miên cầm tay miên ca chú chắc bà chìa bà rọt khám ai dân ngược bà rọt liền đất nói chân miên bà chìa bà rọt khám ai dân khăn tới lúc đất cửa rẻ sang rẻ lấy khuyên khuyên bật bà đòn chẳng biết cổng đang như bãi đi đó cổng đang như bãi bà chia bà rọt bố bình đòi miên cầm hăng sau khi là bộ phân sáng tới phân sáng còn rửa hạt cơm sọc màu nè còn rửa hạt cơm sọc nó đàm bay mà oi bị phía nó đàm bay mò bà lọt đàm bay mò bà lọt đàm bay mò bà crap cổng đang như bãi đây bà chia bà rọt miên ca chư chăm vì đường lục bà đất kèm lấy nó khí nhé bà đó việc cầm tay khăn tới kia rồi gạt cầm sọc vô mà một phía vô mà một phía cao chìa bom ôn khăm ai dân đang châu mà tam lan riêng à cầm sọc ấy dân tới cao chìa dương nâng rừng phí kèm lây tình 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 vậy mà anh nâng cứ đi vô bài của cô mình hình chẳng à mà chứ à cầm sọc nâng cứ kia riêng trong đàm bay mà